បាទជំរាបសួរពុកម៉ែបងប្អូនអឺនេះជាទស្សនភាពការងាររបស់ក្រុមជាងយើងខ្ញុំគាត់អឺចិត្តបញ្ចប់ការងារសសរហើយនៅនៅដល់4 5ដើមទៅចប់ការងារសសរហើយយើងបានបញ្ចូលការងាររៀបឥដ្ឋបានខ្លះហើយតែនេះប្រភេទម៉ូតកពើ5ពុកម៉ែបងប្អូនកពើ5ទំហំ6ម៉ែត្រ អឺបណ្ដោយ15ម៉ែត្រទាំងផ្ទះក្រោយតតផ្ទះបាយក្រោយ3ម៉ែត្របងប្អូនអឺតម្លៃ22,000បងបងប្អូនតែតម្លៃ22,000មកផ្ដាច់នៃសម្ភារៈសសរយើងទំហំ2ទឹកគុណ2ទឹកអឺសៃដែកយើងប្រើដែកម៉ាក V 14លី SD 390មានន័យថាដែកពេញលីបងប្អូន ជាការងារមើលពីជំហានការងារក្លុកបេតុងក្លុកបាយអយយើងប្រើម៉ាស៊ីនក្លុកយើងប្រើម៉ាស៊ីនក្លុកវាសប់ល្អវាចូលលបាយស្មើសាច់ល្អអឺចាប់ដើមឡើងជាងឥតដៅដែរហើយពុកពុកម៉ែបងប្អូនមានតម្រូវការសាងសង់អាចតាក់ទងបានតាក់ទងក្នុងតាមរយៈលេខទូរស័ព្ទឬ Telegram របស់ខ្ញុំដាក់នៅក្នុងវីដេអូបានបងប្អូនតម្លៃសមរម្យបងប្អូនមិនថោកមិនថ្លៃតម្លៃសមរម្យបាទអាចទទួលយកបានជាមួយនឹងគុណភាពអសម្ភារៈរបស់យើងយើងមានកិច្ចសន្យាច្បាស់លាស់អឺកិច្ចសន្យាច្បាស់លាស់នៃការបើកប្រាក់ដំណាក់កាលនីមួយៗយើងបញ្ចប់ការងារទៅសហើយយើងបើកបើកបើកប្រាក់ពីម្ចាស់ផ្ទះដំណាក់កាលទី2បងប្អូនបាទដំណាក់កាលទី2យើងគឺពេលយើងបញ្ចប់ការងារគ្រោងឆ្អឹងមានថាការងារបេតុងការងារចាប់ពីជើងតាងត្រឹមកវ៉ាត់មកនឹងកសយើងទៅបើកបើកដំណាក់កាលទី2ពីម្ចាស់ផ្ទះបាទមានតែប៉ុណ្្នឹងទេបងប្អូនព្រោះការងារយើងបានតិចដែរអញ្ចឹងណាតែរយៈពេលទៅបាន10ថ្ងៃជាងទេបងប្អូនយើងក្រុងបលីថ្ងៃ2ថ្ងៃនេះថ្ងៃទី17អញ្ចឹង15ថ្ងៃតែគេយើងសាច់យើងធ្វើការអត់ដល់15ថ្ងៃគេភ្លៀងផងឯងផងបងប្អូនថ្ងៃកម្ដៅណាបងប្អូនមកដល់តិចទៀតភ្លៀងមកទៀតឡើយបាទបងប្អូនមានចម្ងល់ក្នុងការសាងសង់អីតាក់ទងអាចសួរនាំព័ត៌មានបានបងប្អូនអាចសួរបានអត់អីទេអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្្នឹងទេបាទជម្រាបលាបងប្អូនអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំ។